សួស្តីបងប្អូនអរគ្នាទៅយើងចាប់ផ្ដើមលេងបាញ់ចាភៀមទៀតហើយបងប្អូនរោមហូបថ្ងៃនេះឥឡូវចាំទស្សនាអរគ្នាតើយើងបាញ់បានប្រមាណបងប្អូនឥឡូវនេះគឺម៉ោង 7:58 ហើយសត្វមិនដឹងថាទុំអត់ទេបងប្អូនឥឡូវចាំតាមដានអរគ្នាថាយើងបាញ់បានប្រមាណហើយឥឡូវរឿងស្ងប់ខ្យល់ដែរប្រហែលជាអាចបាញ់បានច្រើនថ្ងៃនេះបងប្អូនអូខេបាយបាយសត្វនៅចំកោជួយមិនប្រើមិនដែរបាត់ត្រង់អងណាអូណាអូតែកៀងកៀងនៅក្រោយទៀតគេបងអូនអើយត្រូវល្អណាស់បងក្តារខ្លួនបងNo.
ៅនោះអូនអើយតាមឡើងរឿងហ្នឹងបងតើកៀងនៅតាថ្នល់ហ្នឹងបងតែយើងត្រូវចុះតាមនេះនេះបងកៀងនៅតាថ្នល់
មកហើយមកខាងនេះបាទក្រាច់ទៀតមកណាហ្នឹងហើយមែនក្រាច់ក្រាច់អូนี่หรอบุชตัดอ๋อนี่มันនៅបងឡើយយើងមកដល់ផ្ទះហើយបើយើងរាប់អស់គ្នាតែយើងបានថ្ងៃនេះ1 2 3
3 4 5 6 7 8 8 អូយ៉ាងយើងបានប្របអីអត់មានលោកត្រាំទេបងអត់មានអត់មានហើយបានចូលក្រាប់ទាំងអស់យើងបាន8អាលោកអត់ទេ6 7អាលោកហើយនឹងប្រកាច1ប៉ុណ្ណឹងហើយបងប៉ុណ្ណឹងអាននឹងអត់ទៅខ្យល់នឹងបាញ់បានច្រើនបាយបាយ